Dari nih tahun ini cuci batetnya di nafsu kita bawa. Nanjingnya mau kai tweet ya nih tahun ini mau tweet mau yang kai tweet kai nang pres pres yang bang tak dah bang langgeng nơi mau tweet tiền hà tất cả hàng đa ini mau tiền tiền nih hà tiền paren nih tahun ini mau tweet tiền paren nhưng yang kai tweet ជំនាញស្នាមប្រេះនោះស្នាមដែលអស់គ្នាមើលឃើញស្នាមប្រេះជាងយើងកែវាជានិចចង្អុលនៅយើងត្រូវកែវាហើយជំពូអ្នកដែលត្រូវការជាងស្នាមបាញ់ស្នាមជួសជុលគ្រឿងសង្ហារឹមទ្វារចាស់ចាស់ទ្វាររបកទ្វារបើកទ្វារប៉ោងទ្វារប៉ោងអាចទៅអ្នកបំណងលេខទូរស័ព្ទខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងខ្ញុំមានប្រកាសជួសជុលដល់ផ្ទះតែម្ដង ចំពោះទីតាំងរបស់ខ្ញុំគឺនៅរាជធានីភ្នំពេញចល័តពេញភ្នំពេញតាមដងអ្នកនរគ្នាទៅដល់ខេត្តខ្ញុំទៅដល់ហើយអរគុណចំពោះការតាមដានវីដេអូនេះសង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀត